បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំមានវីដេអូខ្លីទេអ្នកទាំងអស់គ្នាបាទដើម្បីមក share បាទចែកជូនអ្នកទាំងអស់គ្នាបាទអំពីរបៀបបាទ add tool ដូចបាទវានៅទីតាំងនេះឥឡូវខ្ញុំចូលទៅ add វាតែម្ដងអ្នកទាំងអស់គ្នាបាទរបៀប add tool បាទដើម្បីបាទងាយស្រួលនិងពង្រឹងការងាររបស់យើងបាទអញ្ចឹងយើងចូលមកកាន់ទីនេះមកអ្នកទាំងអស់គ្នាបាទសញ្ញាព្រួញចុះក្រោមនេះហើយអ្នកទាំងអស់គ្នាបាទជ្រើសរើសយកពាក្យ more comment នេះបាទ more comment អ្នកទាំងអស់គ្នាបាទកន្លែងនេះបាទយើងដាក់បាទ all comment បាទ all comment នេះគឺបាទ tool ទាំងអស់តែម្ដងបាទដែលមាននៅក្នុងកម្មវិធី Microsoft Word ហ្នឹងបាទនេះអ្នកទាំងអស់គ្នាបាទយើង scroll មើលទៅបាទយើង scroll មើលបាទយើងចង់បានមួយណាដើម្បី add មកកាន់ទីតាំងនេះបាទឥឡូវខ្ញុំមក add បាទមកខាងលើខ្ញុំសូមបង្ហាញកន្លែងនេះបាទកន្លែង home tab នេះគឺបាទជាបណ្ដុំនៃ tool បាទនៅក្នុងបាទ home នេះហើយបាទកន្លែង insert tab នេះបាទជាបណ្ដុំនៃ tool បាទកន្លែង insert នេះអ្នកនរគ្នាបាទអញ្ចឹងយើងត្រូវការមួយណាបាទយើង add មួយនឹងមកអ្នកនរគ្នាបាទដូចកន្លែងនេះបាទ throw table នេះអ្នកនរគ្នាបាទ throw table នេះបាទយើង add មួយមកបាទវាងាយស្រួលកន្លែងហ្នឹងហើយបាទយើងរកទៀតមកអ្នកនរគ្នាបាទយើងអាច add បាទ add tool អីក៏បានដែរដែលអ្នកនរគ្នាបាទគិតថាចាំបាច់ត្រូវការប្រើប្រាស់អញ្ចឹងអ្នកនរគ្នាបាទនេះកន្លែងនេះបាទវាមានច្រើនបាទមានច្រើនពេកខ្ញុំអត់ដឹងត្រូវការមួយណាអ្នកនរគ្នាបាទហើយខ្ញុំចូលមកកាន់បាទកន្លែងបាទ design tab pro design អ្នកនរគ្នានេះ design tab នេះបាទ watermark ពីមើល watermark បាទឥឡូវខ្ញុំ add watermark មួយបាទបន្ទាប់ពីយើង add ហើយបាទវាលោតមកទីតាំងនេះហើយយើងចុច OK អ្នកនរគ្នាបាទនេះអ្នកនរគ្នានឹងឃើញបាទបាទ tool ដែលយើងបាន add មិញណាបាទអញ្ចឹងខ្ញុំមកបង្ហាញតិចចុះអ្នកនរគ្នាបាទ tool នេះបើសិនជាបាទអ្នកនរគ្នាបាទវាឃើញសូនៅទីតាំងនេះអ្នកនរគ្នាបាទអ្នកនរគ្នាបាទអាចចុចកន្លែងសញ្ញាព្រួយនេះបាទយើងសូ below the ribbon នេះមកបាទវាមកលោតមកកាន់ទីតាំងខាងក្រោមនេះហើយបើសិនជាអ្នកនរគ្នាបាទសូ about the ribbon នេះបាទយើងចុចលើវានឹងវានឹងបាទវាមកសូនៅទីតាំងខាងលើនេះអញ្ចឹងខ្ញុំដាក់ខាងក្រោមអញ្ចឹងចុះឲ្យក្បែរបាទក្បែររបៀបថាក្បែរនឹងដៃរបស់យើងដែរក្បែរនឹងស្លឹកកិច្ចការរបស់យើងងាយស្រួលអញ្ចឹងឧទាហរណ៍ខ្ញុំបាទកន្លែងនេះបាទខ្ញុំត្រូមួយបាទខ្ញុំយកមកគូបាទ tab មួយបាទវាងាយស្រួលអញ្ចឹងអ្នកនរគ្នាបាទយើងហើយយើងសរសេរក្នុងនោះមកបាទខ្ញុំសរសេរបាទរះរៀបបាទជាដូចជាអញ្ចឹងអ្នកនរគ្នាបាទហើយបន្ទាប់មកបាទខ្ញុំយកចំកណ្ដាលនេះអ្នកនរគ្នាបាទបន្ទាប់មកខ្ញុំselect តែកម្ពុជានេះខ្ញុំយក font ខ្មែរមុនឡាយបាទបន្ទាប់មកខ្ញុំចង់បង្ហាញចង់កន្លែង tool នេះដែរបាទគឺ format pen នេះតែគ្រាន់តែអ្នកនរគ្នាបាទយើង select លើអក្សរនេះមួយមកហើយយើងយក format painter នេះមកបាទបន្ទាប់មកយើងមក select ទាំងអស់មកបាទវានឹង load ទៅជា font បាទខ្មែរ OS មូលឡាយទាំងអស់និង font បាទ size នេះ12ដូចគ្នាទាំងអស់បាទនេះគឺជាចំណុចងាយស្រួលមួយដែរបាទហើយនឹងលឿនឆាប់រហ័សដែរអ្នកនរគ្នាបាទនៅទីតាំងនេះក៏មានដែរអ្នកនរគ្នាបាទ tool បាទ format painter ហ្នឹងបាទអ្នកនរគ្នាអាចជ្រើសរើសកន្លែងនេះបានបាទកន្លែងនេះបាទនេះកន្លែងគូ text box បាទអានេះគឺយើងអាចគូបានដែរបាទយើងចុចតាមនឹងមកអ្នកនរគ្នាបាទឥឡូវខ្ញុំលុបវាវិញបាទថ្ងៃនេះបាទសូមបង្ហាញតែប៉ុណ្្នឹងអ្នកនរគ្នាបាទអំពីរបៀប add tool បាទមកកាន់ទីតាំងនេះដើម្បីពង្រឹងការងាររបស់យើងបាទហើយអ្នកនរគ្នាបាទអាចចូលទៅមើលបាទ tool ទាំងអស់នៅក្នុងកម្មវិធី Microsoft Word នេះនៅកន្លែងបាទ more comment នេះអ្នកនរគ្នាបាទអញ្ចឹងអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាបាទវីដេអូនេះបាទសូមកុំភ្លេចចុច subscribe channel ខ្ញុំបានម្នាក់មួយដើម្បីទទួលបានបាទវីដេអូថ្មីៗបន្តទៀតបាទសូមអរគុណសូមគោរពលា